ឿងអីយើងទៅសួរប្រុសតិចបាទអូយមានរឿងអីបងបាទនិយាយបាទអឺថ្ងៃនេះខ្ញុំចង់ជម្រាបជូនទៅទាំងអស់គ្នាណាជាពលរដ្ឋក្នុងប្រទេសនេះក្រៅប្រទេសដោយសារកន្លែងខ្ញុំលក់ដូរនេះជាយូរមកហើយបាទហើយមានការខ្ញុំលក់យូរហើយដល់ម្ចាស់ផ្ទះគាត់តែងតែទៀនលុយតាំងពីដំបូងមកម្ចាស់ណាម្ចាស់មួយណាអ្នកទៀបងផ្ទះនោះចាស់នោះដែលឈើខាងក្នុងនោះផ្ទះផ្ទះដែលឈើខាងក្នុងអ្នកទៀបាទពាក់អាវពណ៌តក្រូចនោះទៀបងទៀថ្លៃអីដែរបងគាត់ថាកន្លែងនឹងមកផ្ទះគាត់ជាកម្មសិទ្ធិរបស់គាត់អូនឹងគាត់មានសិទ្ធិផ្សារនឹងជាសកម្មសិទ្ធិរបស់គាត់ចាំកន្លែងនោះគាត់ថាជាសកម្មសិទ្ធិរបស់គាត់មកផ្ទះគាត់មានសិទ្ធិអញ្ចឹងគាត់ត្រូវទៀលុយកន្លែងយើងលក់ដូរនឹងគាត់ទៀមួយខែ100,000ដងគាត់ទៀមួយខែ120,000តោះពេល20,000បាទតោះពេលមានការសម្របរួមពីលោកប្រធានសាស្ត្រអីខ្លះទៅសាមលៀនបាទបាទបាទមលៀន20,000ដងបាទជួយបងកាត់បុកទៀបងទៀថ្លៃអីបងបញ្ជាក់ច្បាស់គាត់ទៀថ្លៃកន្លែងហ្នឹងកំចាំផ្លូវហ្នឹងគាត់ថាជារបស់កន្លែងគាត់ចាំផ្លូវនេះបាទគាត់ថាជារបស់គាត់ជាកម្មសិទ្ធិរបស់គាត់បាទគាត់ថាគាត់មានសិទ្ធិទៀលុយជប់ខាងកាត់នឹងបាទលោកអបារីតនីបាទនេះជាកម្មសិទ្ធិឯកជនទៅហើយបាទប្រិមិត្តជាកម្មសិទ្ធិឯកជនទៅហើយមកតទៀតបងបាទហើយបន្តមកអញ្ចឹងគាត់ថាគាត់ចង់ដកអ្នកណាក៏បានដូរដាក់ណាក៏បានដើម្បីយកលុយក៏បានដែរហើយបើមិនព្រមអញ្ចឹងបានអត់ឲ្យលុយគាត់ដាក់ឡានអត់ឲ្យលុយលុយយើងឃើញស្រាប់អញ្ចឹងបានដាក់ឡានមួយណាឡានហ្នឹងមែនឡាននេះបាទបាទគាត់ដាក់ចង្អាងអញ្ចឹងឲ្យយើងអញ្ចឹងបាត់ទៅចិត្តឈឹងអញ្ចឹងស្ទះឲ្យខ្ញុំមានកាមេរ៉ាកើមានវីដេអូថតទុកឲ្យគាត់ឲ្យគេមើលទៀតហើយពីមុនមកធ្លាប់មានការអប់រំពីអាបារីតនីដែរបាទកន្លងមកខែមុនហ្នឹងលោកអបាខាន់រឿងហ្នឹងគាត់បាក់ហៅទៅទៅជួបគ្នាហ្នឹងទៅក៏មាននឹងធ្វើការអប់រំឲ្យគាត់នឹងគេធ្វើកិច្ចសន្យាដឹងមេដៃបាទដើម្បីឲ្យគាត់បញ្ឈប់យកលុយពីអាជីវករទៀតព្រោះគាត់អត់មានសិទ្ធិទេបាទកម្មសិទ្ធិរបស់គាត់ត្រឹមតែប្លង់ផ្ទះគាត់មានធម្មតាត្រឹមនឹងប៉ុណ្ណោះប៉ុន្តែដល់ពេលនិយាយរួចរាល់ហើយគេសួរបញ្ជាក់ចុងក្រោយខាងអាបាគាត់សួរថាព្រមឈប់ឬក៏មិនបញ្ឈប់ម្ចាស់ផ្ទះគាត់ឆ្លើយថាគាត់នៅយកបន្តទៀតគាត់នៅយកបន្តបាទគាត់នៅយកលុយបន្តទៀតតែមានការអប់រំពីអាបារងខាងពោសានជ័យរួចរាល់ហើយគាត់មិនបញ្ឈប់ទេគាត់នៅបន្តធ្វើការបាទគាត់នៅបន្តធ្វើការយកលុយទៀតបាទបាទហើយឥឡូវអាពាក្យសម្ដីអ្វីហ្នឹងគឺលោកអាបារឿងហ្នឹងគាត់បានគាត់ចូលកំណត់ហេតុទាំងអស់ហើយទាំងសំណួរចម្លើយបាទគ្មានទឹកអស់ហើយពាក្យបណ្ដឹងហ្នឹងណាបាទទីពួកអាជីវករតែទាំងអស់គ្នាកាលពីខែមុនហ្នឹងសូមបញ្ជាក់ថាកន្លងមកកងលុបនៅខាងផ្នែកខាងមុខផ្ទះគាត់មែនតែនៅលើចាំផ្លូវសាធារណៈបាទលើចាំផ្លូវសាធារណៈហើយបងគាត់ហ្នឹងមួយខែប្រមាណបញ្ជាក់ឲ្យបងគាត់មួយខែមកលៀនពីមុនមកលៀនបាទហើយបន្ទាប់មកក្រោយឡើងបន្ទាប់ពីមានការណែនាំពីលោកអភិបាលមកគាត់អាចបង់ទេបាទអត់ឲ្យបង់ទេអត់បានរយៈជុំមួយរយៈគ្រាន់តែរឿងស្ងាត់បន្តិចចាស់ផ្ទះក៏មកទៀលុយវិញគាត់ថាសំបីតើឲ្យបើកខណ្ឌក៏ធ្វើសំបីតើខណ្ឌក៏ធ្វើអីពួកគេចេញដែរបាទគាត់មកគម្រាមមកហើយអញ្ចឹងណាអញ្ចឹងគិតមើលត្រូវបង់មកមើលគេទៅឥឡូវបាទសំជាតពីបងវិញថាហើយហេតុអ្វីរឿងអ្វីតើគាត់បានយកឡានប្រដាក់នឹងដោយសារតែគាត់មានទៀតម្លៃប្រមាណហើយបងមានលក្ខខណ្ឌប្រមាណដែលគេឲ្យតែគាត់ហ្នឹងបានរបស់ជាប្រមុខដល់គាត់ទៅឡានផ្ទះម្លៃគាត់បាទគាត់ទៀមទាឲ្យខ្ញុំបង់មួយខែ720,000ក្នុងមួយខែហើយបង់មុនបាទបើមិនអញ្ចឹងទេគាត់អត់ព្រមទេដាច់ខែគាត់ព្រមតែម្ដងខ្ញុំអត់ឈានដល់ឡានបាទអញ្ចឹងឈានដល់បាទអត់ខ្ញុំអត់បង់ដោយសារពីរឿងការពីការណែនាំពីអាប់បាររឿងមកខ្ញុំក៏អត់បង់គាត់ក៏យកឡានមកដាក់អញ្ចឹងមកដើម្បីកុំឲ្យខ្ញុំលក់ដូរកើតបាទបាទអញ្ចឹងលទ្ធភាពបងប្រសិនជាអាចក្នុងការបង់ទៅគាត់តែមានលទ្ធភាពប្រមាណក្នុងចាំខែតែកិច្ចយើងរងថ្ងៃវាយើងពិបាកតិចចឹងលក់ទៅដាច់ចឹងណាបើចឹងខ្ញុំសុំគាត់ចុះខ្លាយខ្លះអាចទៅតាមបើសិនខ្ញុំមានលក្ខភាពណាបាទកុំឲ្យដើម្បីកុំឲ្យគាត់បង្កបញ្ហាចឹងបាទចលាចលពេញផ្លូវចឹងមកក៏ការចលាចលយើងលក់ក៏កើតផ្លូវក៏វាស្ទះចឹងស្ទះបងប្អូនអ្នកគ្នាមិនមែនមានបញ្ហាតែយើងមួយទេបាទបងប្អូនធ្វើដំណើរគាត់ស្ទះទាំងអស់ដោយសារឡានគាត់នឹងដូច្នេះខ្ញុំសុំចិត្តបងគាត់ខ្លះប៉ុន្តែគាត់ព្រមនេះគាត់ថាអញ្ចេះមួយចុះពីរស្ទះតែយប់មិញឡើយគាត់យកឡានមកដាក់ទៀតហើយបងឯងកុំនិយាយថាអញ្ចេះមួយចុះពីរឥឡូវគាត់
គាត់និយាយយ៉ាងម៉េចជាមួយបងឯងខ្លះបាទគាត់ថាខ្ញុំនិយាយតាមទូរស័ព្ទមកគាត់គាត់ចង់ឲ្យខ្ញុំទៅជួបគាត់នៅតូបផ្សារតូបរបស់គាត់ណានោះហើយគាត់និយាយតាមទូរស័ព្ទអត់បានទៀតម្ចាស់ផ្ទះណាបាទម្ចាស់ផ្ទះហ្នឹងឲ្យជួបផ្សារខ្ញុំអត់បានទៅជួបផ្សារទេបានជួបកន្លែងគាត់លួចគាត់លួចនៅផ្សារចំមុខផ្ទះគាត់ហ្នឹងតើគាត់ឲ្យអាជីវករលក់បានប្រមាណតូបនេះមុខផ្ទះគាត់នេះបាទពីរប្រឡាស់នេះផ្ទះគាត់នេះចែកជាពីរនេះបាទបាន2ហ៎បាទអញ្ចឹងបងខែដូចគ្នាកន្លះគាត់និងខ្ញុំបងខែដូចគ្នាតើតម្លៃដូចគ្នាដែរបងបាទតម្លៃដូចគ្នា70ម៉ឺនជាងដូចគ្នាបាទប្រិមិត្តទស្សនិកជនបាទនេះនៅក្នុងផ្សារចពួនបាទស្ថិតនៅសង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទអាជីវករដែលគាត់លក់ដូរត្រីនៅមុខនេះបាទម្ចាស់ផ្ទះខាងលើនោះគាត់ថាជាកម្មសិទ្ធិរបស់គាត់ទៅហើយបាទគាត់ឲ្យបងអាជីវករដែលលក់ដូរត្រីនៅផ្សារចពួននេះនេះបាទឲ្យបងទៅគាត់ជារៀងរាល់ខែគាត់អត់បានហៅព្រោះពីមុនក៏ធ្លាប់ហៅធ្លាប់មានរឿងពីមុនណាបាទមានការសម្របសម្រួលប៉ុន្តែដល់ពេលចាប់ដើមមានបញ្ហាសិនមិញអត់បានហៅសម្របសម្រួលទេគ្រាន់តែផ្សារគាត់ចំឲ្យសន្តិសុខជួយធ្វើចរាចរណ៍ធ្វើអីចឹងទៅបាទដើម្បីសម្រួលចរាចរណ៍បងប្អូនយើងធ្វើដំណើរហ្នឹងសូមបញ្ជាក់ថាថាពីអបារងដែលគាត់ទទួលខាងការរៀបចំដំណាក់ក្របហ្នឹងគាត់បានបញ្ជាក់ឲ្យបងអាជីវករដែលលក់នៅតាមដងផ្លូវហ្នឹងដែលនៅខាងផ្លូវហ្នឹងតែគឺទីខាងណាបើខាងគឺហើយជាកន្លះឆ្នាំជាងហើយតាំងពីបាទគាត់ចុះមកគាត់ចុះមករៀបសម្ដាប់សោះបាទយូរហើយបាទហើយអាជីវករនឹងម្ចាស់ផ្ទះទៅជួបគ្នានៅសាលាខណ្ឌបាទបានធ្វើកិច្ចសន្យាជាមួយមកថាមិនឲ្យបងមិនឲ្យអាជីវករបងទៅឲ្យម្ចាស់ផ្ទះទេបាទនឹងហាមិនឲ្យម្ចាស់ផ្ទះទីលុយទៀតទេប៉ិនក៏អត់ស្ដាប់ទេព្រោះគាត់មួយមួយតែងតែគម្រាមបន្តបន្តគ្នានឹងបាទបងក៏ដាក់ឡានឬក៏មានវិធីផ្សេងផ្សេងដូចខ្ញុំបានរៀបរាប់ពីមុនមកអញ្ចឹងបងសំណពរដល់ម្ចាស់ផ្ទះឬមួយចាំបាច់អាជ្ញាធរដូចជាផ្សារឲ្យជួយសម្របសម្រួលបងបាទឥឡូវខ្ញុំសូមសំណូមពរទៅដល់ប្រធានផ្សារនិងដូចជាអាជ្ញាធរនិងក្រុមដំណាក់គាត់ជួយមើលខុសត្រូវនឹងថាអាចសម្របសម្រួលបានវិធីណាមួយដើម្បីឲ្យជាពលរដ្ឋទាំងអស់គ្នានឹងគាត់កុំឲ្យពិបាកជារៀងរាល់ថ្ងៃជាកម្មរកុសពិបាករាល់ថ្ងៃពិបាកលក់ដូរនឹងតើមានវិធីណាដែលគាត់អាចជួយបានឲ្យគាត់ជួយបាទជួយសម្របសម្រួលឲ្យផងទោះកន្លងមកនោះលក់សឹកដាច់ទេត្រីវាសល់ធ្វើរាល់ថ្ងៃឥឡូវនោះវាបាក់លក់បាទមួយរយៈធំយើងនោះគឺបាក់រើស៊ីណាបាក់លក់ដូរលក់សឹកដាច់បាទលក់សឹកដាច់ហើយត្រូវបងឲ្យម្ចាស់ផ្ទះទៀតបាទត្រូវបងម្ចាស់ផ្ទះបាទពីមុនបងមួយខែមួយលានបងមួយខែមួយលានបងរត់រួចទេបងវាបាក់ណាបើយើងមិនប្រឹងតាមដោតដួបាទបើយើងមិនប្រឹងវាអត់បានកន្លែងលក់បាទអញ្ចឹងយើងសុកចិត្តបេះពីមុនពីកដាក់ឲ្យគេសុកចិត្តខ្វះខាតខ្លួនឯងក៏ដោយបាទមិនបងឲ្យប្រធានផ្សារទេតែបងឲ្យម្ចាស់ផ្ទះបាទបងឲ្យម្ចាស់ផ្ទះខាងលើនេះគឺមួយខែមួយលានខែមួយលានបាទឲ្យបងបងរើបានក្នុងមួយថ្ងៃបងរើចំណូលអានប្រហែលមួយថ្ងៃបើសិនជាពួកខ្ញុំចែកគ្នាទៅ2 3នាក់នេះអាចចែកបានម្នាក់40,000ទេទេបាទ40,000នៅមួយខែបងទៅឲ្យម្ចាស់ផ្ទះមួយលានបាទចុយឲ្យប្រវត្តិទូសេដ្ឋកិច្ចយើងបាទគាត់ជាអកលលក់ត្រីមួយថ្ងៃលក់ដាច់ត្រី1គីឡូបងមួយថ្ងៃលក់ដាច់ប្រហែលជា100 200គីឡូ100 200គីឡូដែរបាទបាទហើយថ្ងៃមើលចាស់ស្ដែងមកមើលចាស់ស្ដែងនេះបាទតាមសួរមើលចាស់ស្ដែងមកដឹងមកបាទហ្នឹងអង្គហេតុយើងសរុបមកវិញគឺម្ចាស់ឡានឡុងសឺវើកសោបានយកឡានមកចតដើម្បីទៀមទាលុយពីបងប្រុសដែរលក់ត្រីនៅកន្លែងបើសិនជាមិនបងលុយឲ្យគាត់ទេគាត់មិនគាត់មិនឲ្យកន្លែងលក់នោះទេបាទហើយនេះជាចំណៃផ្លូវរបស់រដ្ឋផ្លូវរបស់រដ្ឋមិនមែនជាកម្មសិទ្ធិរបស់ម្ចាស់ផ្ទះនោះទេបាទយើងត្រូវបែងចែកឲ្យច្បាស់បាទហើយលោកអប្បាខាន់ពូសែនជ័យលោកជួយត្រួតពិនិត្យមើលចំណុចនេះផងបាទបើសិនជាអាចបាទហើយតែមានពាក្យគម្រាមកំហែងពីម្ចាស់ផ្ទះយកផ្លូវសាធារណៈចំណៃផ្លូវសាធារណៈធ្វើជាអាជីវកម្មឲ្យធ្វើជាកម្មសិទ្ធិរបស់ខ្លួនទៀតថានេះជា
កន្លែងរបស់ខ្លួនខ្លួនចង់ចោតឡានយ៉ាងម៉េចក៏តាមពើចិត្តហើយខ្ញុំមកគម្រាមបងប្រុសដើម្បីទាមទារលុយបងប្រចាំខែឲ្យគាត់បាទហើយបងមានអីលើកឡើងទៀតបងបាទអញ្ចឹងខ្ញុំសូមសំណើពើដល់ទាំងអស់ហ្នឹងសូមសំណើពើទាំងអភិបាលខណ្ឌបាទអ្នកដឹកនាំទាំងអស់និងលោកធានសាសូមជួយសម្របសម្រួលឲ្យបានមកដោះស្រាយនិងសូមមានកំណត់ស្រ័យមួយដល់ល្អសម្រាប់ពួកខ្ញុំអាជីវករអ្នកគ្រាទៀតដែលពិបាកលោករាល់ថ្ងៃនេះសូមឲ្យបានសូមជួយឲ្យសម្រាប់រួចគ្នាបានស្រួលលក់ស្រួលដូរខ្លះផងបើសិនជាបើពួកគាត់បានដឹងឮព័ត៌មានបើសិនជាបានដឹងឮព័ត៌មានហើយសូមជួយផងណាព្រោះថាព្រោះថ្ងៃពួកគាត់អាចនឹងមិនទាន់បានដឹងព័ត៌មានហ្នឹងអញ្ចឹងអាជីវករពិបាកដោយរឿងគំនាបពីម្ចាស់ផ្ទះឥឡូវបងលក់ឥឡូវលក់ទីណាគេណោះបងណាបាទគេណោះដោយសារគាត់ដាក់ឡាននេះដាក់ឡាននេះលក់បានអញ្ចឹងគេរុញគ្នាបងណាគេបានជ្រាបជ្រាបគ្នាអញ្ចឹងទៅបាទហើយបងលក់ជីយូដែរបងកន្លែងហ្នឹងបាទខ្ញុំលក់យូឆ្នាំហើយបាទ6 7ឆ្នាំហើយបាទ6 7ឆ្នាំហើយបាទមុនកូវីដទៀតបាទឥឡូវបងសុំយកទីតាំងតិចកុំឲ្យខ្ញុំចេះថាទីតាំងនៅណាបងទីនេះគឺគឺផ្សារចម្ពូវ័នបាទខាងលិចផ្សារចម្ពូវ័នតែនិយាយជាផ្សារចម្ពូវ័ននៅជួរចិញ្ចើមខ្នល់បាទបាទវានៅចិញ្ចើមខ្នល់ជាប់ផ្លូវជាតិហ្នឹងបាទបាទអត់មានទៅទៅជាប់ផ្ទះគាត់ទេបាទជាចំណៃរបស់រដ្ឋចំណៃផ្លូវរបស់រដ្ឋបាទចំណៃផ្លូវរបស់រដ្ឋតែម្ចាស់ផ្ទះសិទ្ធិឯកជនបាទយកមកធ្វើកម្មសិទ្ធិហើយយកលុយបាទទាលុយបងទាលុយបាទកម្រៀងមហែងគ្រប់ប្រសាបែបយ៉ាងដើម្បីបានទាលុយពីយើងនឹងឲ្យបងគាត់ប្រចាំខែបាទប្រិមិត្តទស្សនិកជនបាទរឿងនេះរឿងថ្មីទៅប្រិមិត្តរឿងថ្មីហើយរឿងចម្លែកទៀតបាទបាទហើយមិនបងឲ្យប្រធានផ្សារទេទៅជិះបងឲ្យម្ចាស់ផ្ទះទៅទៅវិញបាទប្រិមិត្តវាចម្លែករឿងថ្មីណាបងចូលផ្សារបានត្រូវបាទបងទៅប្រធានផ្សារឲ្យបានត្រូវបាទឥឡូវលេងបងលេងបងឲ្យម្ចាស់ផ្ទះបាយមួយខែមួយលានបាទប្រិមិត្តមិនបងឲ្យគាត់មិនឲ្យកន្លែងលក់បាទព្រោះឯងក៏ថាកន្លែងហ្នឹងកម្មសិទ្ធិរបស់គាត់បាទឥឡូវបងជិះចុងក្រោយបងមានអីបន្ថែមបាទអញ្ចឹងខ្ញុំនៅតែមានពាក្យដាក់អញ្ចឹងសូមសំណើពើឲ្យបាទគ្រប់អ្នកដឹកនាំទាំងអស់សូមមេត្តាជួយដោះស្រាយឲ្យបានពួកយើងបានលក់ដូរផងជាពិសេសសម្ដេចតេជោហ៊ុនសែននិងសម្ដេចមហាបវរសនៈអធិបតីហ៊ុនប៉ាណែតសូមជួយដោះស្រាយឲ្យពួកខ្ញុំដែលជាអាជីវករផ្សារពូវ័ននេះឲ្យបានលក់ដូរផងបាទដោយសារសេដ្ឋកិច្ចយើងវាបាក់លក់តិចអញ្ចឹងសូមជួយសម្របសម្រួលឲ្យផងបាទអរគុណ